រឿងពិតនៅក្នុងពិភពកីឡាតើលោកអ្នកដឹងទេថាអតីតអ្នកចាំទី Diego Alves របស់ក្លឹប Valencia គឺជាកីឡាករដែលសង្គ្រោះបាល់ពីនៃ11ម៉ែត្របានច្រើនជាងគេនៅក្នុងក្របខ័ណ្ឌ La Liga ពោលគឺ22ដង